សូមជូនរឿងនិទានមួយមានចំណងជើងថាមាន់កើកនិងមាន់សម្លរកាលពីដើមឡើយយើងតែងតែឮចាស់ៗនិយាយថាមាន់គឺមានការបែងចែកទៅតាមប្រភេទរបស់វាដូចជាមាន់កើកនិងមាន់កើកដែលជាមាន់ប្រភេទមាន់សម្លរនេះជាប្រភេទមាន់ដែលចូលចិត្តអួតតែគ្មានប្រយោជន៍ព្រោះមាន់ប្រភេទនេះប្រសិនបើយើងយកទៅប្រជល់ជាមួយមាន់ដទៃទៀតបានត្រឹមតែពីក្រោយខ្នងគេទេនេះបើតាមចាស់ចាស់គាត់និយាយតតគ្នាជាក់ស្ដែងមានមាន់កកដែលជាមាន់សម្លរមួយក្បាលវាតែងតែដើរបង្អួតមាន់ដទៃថាវាអស្ចារ្យគ្មានមាន់ណាមួយហ៊ានតស៊ូប្រយុទ្ធជាមួយវាទេឲ្យតែវាចេញមុខច្បាស់ជាមាន់ដទៃរត់ជាន់ជើងគ្នាមាន់ទាំងអស់មានការកោតសរសើរមាន់សម្លរមួយក្បាលនេះណាស់គ្រប់ពេលវេលាដោយចាត់ទុកមាន់សម្លរមួយក្បាលនេះជាបងធំរបស់ពួកវាហើយសរសើរមិនដាច់ពីមាន់ទៅលើបងធំរបស់វាថ្ងៃមួយម្ចាស់របស់មាន់សម្លរមួយនេះបានយកមាន់កកថ្មីមួយមកដាក់នៅជាមួយគ្នាជាមួយនឹងមាន់សម្លរនិងក្រុមរបស់វាកូនចៅរបស់មាន់សម្លរមិនពេញចិត្តជាមួយនឹងមាន់កកថ្មីមួយក្បាលនេះទេហើយបាននាំគ្នាទៅប្រាប់មាន់សម្លរដែលជាបងធំរបស់ខ្លួនថាបងមាន់កកថ្មីមួយក្បាលនោះបានធ្វើបាបខ្ញុំសូមបងជួយខ្ញុំផងមាន់សម្លរប្រាប់ទៅកូនចៅថាអត់ធ្មត់បន្តិចទៅកូនចៅបងនឹងចាត់ការឲ្យពេលនិយាយចប់មាន់សម្លរស្ទុះទៅប្រយុទ្ធជាមួយមាន់កកថ្មីនោះมันបានប៉ុន្មាននាទីផងមាន់សម្លរបានរត់យករួចខ្លួនហើយរត់ចោលកូនចៅបាត់ថ្ងៃក្រោយមកទៀតកូនចៅចេះតែមិនអស់ចិត្តចង់ឲ្យមាន់សម្លរដែលជាបងធំរបស់ខ្លួនកំចាត់មាន់កកថ្មីមួយក្បាលនោះតែបងធំរបស់ខ្លួនបានប្រាប់ទៅកូនចៅថាបងក៏មិនហ៊ានដែរទ្រាំទៅគំនិតអប់រំប្រសិនបើខ្លួនយើងនៅមិនទាន់មានសមត្ថភាពពេញលែងទេកុំអួតនាំឲ្យខ្មាស់គេទំលាប់អួតនៅក្រោយខ្នងគឺប្រើបានតែរយៈពេលខ្លីតែបើទំលាប់ធ្វើបានសម្រេចឲ្យគេឃើញពីលទ្ធផលគឺរយៈពេលវែងអួតក្រោយខ្នងគេដោយខ្លួនឯងធ្វើមិនបានមានន័យថាយើងនៅមានចំណុចខ្វះខាតនៅឡើយ